ប្រទេសកូរ៉េខាងត្បូងថាដើម្បីពង្រឹងការឯកភាពជាតិគឺការលើកឡើងទស្សនៈនយោបាយគឺជាការចាំបាច់នៅប្រទេសកូរ៉េខាងត្បូងមានប្រតិកម្មនយោបាយមួយកាល lang ក្រោមអំណាចរបស់ប្រធានាធិបតីមូនជីអ៊ីនដែលគឺជារឿងរ៉ាវប្រវត្តិសាស្ត្រចុងក្រោយបំផុតនៃសាធារណរដ្ឋកូរ៉េខាងត្បូងដែលបានតម្ពល់ប្រវត្តិសាស្ត្ររបស់ខ្លួនទៅជាការផ្សព្វផ្សាយជាតិជាមួយនឹងការលើកឡើងទស្សនៈសម្រាប់អ្នកនយោបាយនិងការអត់ឱនទស្សនៈទាស់ដែលបានកែខ្លួនលោកប្រធានាធិបតីមូនជីអ៊ីនបានសម្ដែង កាន់ឡាប្រកាសចោះតលេខាលើកឡើងទោះលោកសរិប៉កូនហេឲ្យមានសេរីភាពឡើងវិញនៅក្រោមទស្សនៈមួយដែលថាលោកមុនជីអេនបញ្ជាក់សិកដីប្រកាសបរិមានរបស់វិមានប្រធានាធិបតីប្តីឲ្យថាវិមានឃីវនោះតែជាការអត់ឱនការខន្តីនៅក្នុងនឹងការផ្សព្វផ្សាយជាតិបងរួមជាតិឲ្យសំដៅធ្វើឲ្យក្រីខាងតំបន់មានការឥទ្ធិពលជាតិមួយរងក្នុងស្ថានភាពនេះពេលនេះដែលចាំបាច់បំផុតនេះជាសំដីរបស់លោកមុនជីអេនដែលបានស្រមមកជួបផ្សាយដល់ບັນດាផ្សាយបរិមាន NKNU តស្នារបានលូងមួងជានៅក្នុងនាមលោកជាប្រធានាធិបតីធ្វើមានការរំធិលចាត់ជាខ្លាំងនឹងមានការអបអរសាទរចំពោះជនរួមជាតិកូរ៉េក្នុងតំបងដែលភ័យច្រានចង់ឲ្យមានកੈក្តីភាពជាតិឡើងវិញក្នុងកលទេសៈដែលរួមកម្លាំងគ្នាប្រជុំមុខនឹងបញ្ហាជាច្រានដែលកើតមានលើសង្គមកូរ៉េក្នុងតំបងតាមប្រភពដដានីមិនត្រឹមតែលោកស្រីប៉ាក៊ុនហេទេដែលទទួលបានការលើកឡើងទោះក្នុងការអបអរសាទរឆ្នាំថ្មីឆ្នាំ2022គឺសំណើលើកឡើងទោះជានាយតីតប្រធានាធិបតីនេះយងបាក់ក៏កំពុងធ្វើឡើងផងដែរនៅសង្កេតការមើលឃើញថា បានលើកតើទោះកើតឡើងជាមួយនឹងការអត់ឲ្យនឹងការផ្សះផ្សាជាតិវាជារឿងដែលចាំបាច់សម្រាប់អ្នកនយោបាយដែលមានការណែនាំដោះសុខគ្នាតែយ៉ាងណានិតិជនភាពនិងកំហុសត្រូវវែងចៃដកចរឡោះពីគ្នា តាមដំណឹងខ្សែព័ត៌មាន NKU នៅថ្ងៃទី24ធ្នូលោកមួនជីអ៊ីនបានចុះក្រិតមួយក្នុងឋានៈជាប្រធានទីប្រឹក្សាសាធារណរដ្ឋមួយនេះហើយធ្វើការលើកឡើងទោនដល់គូអភិញ៉ាផើជួនដល់អតីតប្រធានទីប្រឹក្សាកេរខាងធំគឺអ្នកស្រីប៉ាក់គួងហេដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំរួមនឹងអ្នកទស្សនចំនួន3094នាក់ផ្សេងទៀតក្នុងចំណោមអ្នកទស្សនត្រូវបានលើកឡើងទោនគឺអ្នកតំណាងរាស្រ្តម្នាក់ទៀតដែលสนิทនឹងរបបគូមីនីកេរខាងជើងក៏ត្រូវបានកែលើកឡើងទោនដែរគឺលោកលីស៊ូគីអតីតអ្នកតំណាងរ កតូកាលពីឆ្នាំ2014ឲ្យមានទោសចាប់10ឆ្នាំក្រោមបទចោទថាមានផែនការបង្កើតកម្លាំងឧទាមបដូររំលំរដ្ឋាភិបាលយ៉ាងណាគឺនៅរងចោទការសម្រេចមួយទៀតរបស់ប្រតិភិនីត្ប டை ដែលរំពឹងថានឹងបានទទួលសំណើសុំមានការលើកលែងទោសផងដែរដល់តេជោប្រតិភិនីត្ប டை ក្រេកខាងតំបន់មួយទៀតគឺលោកលីយ៉ុងបាលោកលីយ៉ុងបាដែលត្រូវបានកាត់ទោសឲ្យចាប់បន្ទនីយ៍17ឆ្នាំក្នុងករណីពុករលួយ អ្នកនសិស្សសម្ដស្សិត1រដ្ឋមន្ត្រីយុទ្ធធនកូរ៉េខាងត្បូងលោកផាកប៊ុមជេបានថ្លែងថាស្ថានភាពក្នុងការលើកឡើងទូរវាងអ្នកស្រីផាកនិងលោកលីគឺខុសគ្នាព្រោះតែរដ្ឋាភិបាលនឹងបំណិតបន្ថែមទៀតលើការលើកឡើងទូអតីតមីនៅក្នុងកូរ៉េខាងត្បូងនោះនេះតែយ៉ាងណាគឺជាករណីពិសេសបំផុតចំពោះការលើកឡើងទូសម្រាប់អ្នកស្រីផាកវងហេដែលត្រូវបានតឡាកូរ៉េខាងត្បូងកាត់ទួឲ្យជាប៉ុនធនីគេ20ឆ្នាំចាប់ពីឆ្នាំ2017មកបន្ទាប់ពីលោកស្រីបានដកចេញពីតំណែងពីបាត់ពុករលួយនឹងទទួលប្រាក់ ឆ្នាំរបងនេះបណ្ដោយឲ្យចំលួយការរបស់លោកស្រីប្រៅអត្តពលរបស់លោកស្រីជាប្រធាននីតិប្្រ័យគៀបសង្កត់នៅមិញជិបមិញចូលអ្នកចំនួន អាមេរិកកសោកប្រក្រតីនដុល្លារក្នុងដំណើរការបដិពីហុនក្នុងបង្រឹកមុខចំនួនចំណែកឯលោកលីយ៉ងបាក់ក៏មានរឿងប្រឆាប្រហែលគ្នានេះដែរយ៉ាងណោះករណីលោកលីយ៉ងបាក់ត្រូវបានកាត់ទោសចោទប្រកាន់ក្រោយពីលោកអស់អំណាចប្រធានាធិបតីតែអ្នកស្រីបាក់គុងហេគឺកាត់ទោសក្រោយពីតឡការរដ្ឋធម្មនុញ្ញដកហូតរំលោភរបស់អ្នកស្រីពួកគឺអ្នកស្រីមានរឿងអៅស្រូវកំឡុងការអំណាចតាមបញ្ជីឈ្មោះនៃអ្នកដែលត្រូវបានលើកឡើងដោយមានសិរីភាពក្នុងការអបអរសាទរឆ្នាំថ្មីឆ្នាំ2022គឺមានចំនួន3994នាក់ក្នុងនោះក៏មានអ្នកស្រីបាក់គុងហេផង ដែរដល់លឹកលែងទោះអតីតប្រធានាថាប ндай រូបនេះក៏បើអោយលឺហើយផលសុខភាពជាចម្បងដែរ រីបង្ងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងយុតិធម៌ប្រទេសកូរ៉េខាងត្បូងតាមបណ្ដាញផ្សព្វផ្សាយព័ត៌មាន NKNU គឺនៅក្នុងឆ្នាំ2021នៅស្រីប៉ាកប្រព័ន្ធបញ្ជូនទៅមន្ត្រីប៉ាចំនួន3លើកដើម្បីសង្គ្រោះបន្ទាន់យ៉ាងណាអ្នកសង្កេតការណ៍កម្ពុជាសួរថាតើមានហេតុផលអ្វីនៅពីក្រោយពីបញ្ហាសុខភាពចំពោះកើតលេចឡើងទូអ្នកស្រីប៉ាកកងហេីដែរឬទេអ្នកណូវពីសម្រាប់ representative ត្បៃបាននិយាយថាបញ្ហាសុខភាពប្រព័ន្ធអ្នកស្រីប៉ាកគឺជាបញ្ហាចម្បងតែកត្តាអេកភាពចិត្តក៏ចាំបាច់ដែរ យ <Sess> ៉ាងណានេះអ្នកសង្កេតការណ៍កត់ថាតាដោះឡែងអ្នកស្រីបាក់អែងនឹងជាអតពរដោយការបោះឆ្នោតនឹងឆ្នាំក្រោយគូរអ្នកគមត្រគណៈប្រអំណាយប្រជាជនហើយការតពី PPP បានអំពាវនាវឲដោះឡែងអ្នកស្រីបាក់មុនការបោះឆ្នោតប្រធានាធិបតីដំរើទៅបាក់នេះអាចត្រូវការសំឡេងរបស់អ្នកគមត្ររបស់អ្នកស្រីបាក់ការបោះឆ្នោតប្រធានាធិបតីកូរ៉េខាងត្បូងនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែមីនាឆ្នាំ2022ដែលជាការបោះឆ្នោតប្រធានាធិបតីលើកទី20នៅប្រទេសកូរ៉េខាងត្បូងអាណត្តិប្រធានាធិបតីមានតែមួយអាណត្តិរយៈពេល5ឆ្នាំប៉ុណ្ណោះហើយអ្វីបាន អតីតប្រធានាធិបតីកូរ៉េខាងត្បូង២ច្រើនបានអាយុរួចលឿនពីអំណាចរបស់តឡាការលោកលីយ៉ងបាក់អតីតប្រធានាធិបតីកូរ៉េខាងត្បូងក្នុងតំបងមណ្ណណាត់របស់លោកស្រីប៉ាក់គុងហេគឺត្រូវបានរដ្ឋអាញាក្រ័យខាងតំបងក៏ហើយឲ្យតែឆ្លើយបំភ្លឺក្នុងនាមជាជនសង្ស័យប្រព្រឹត្តអំពើពុករលួយទៅទូសមណុកសូបាននៅក្នុងពេលលោកបានដំណែងជាប្រធានាធិបតីកូរ៉េខាងត្បូង២ឆ្នាំ2009ដល់ឆ្នាំ2013ដោយការក៏ហើយលីយ៉ងបាក់ធ្វើឡើងរដ្ឋអាញាក្រ័យខាងតំបងឆ្លើយយ៉ាងឲ្យឃើញថាអតីតប្រធានាធិបតីកូរ៉េខាងតំបងទាំងអស់ سوف តែជាប់នៅក្នុងសំណាញ់របស់ តាកានៅក្នុងសំណុំរឿងពករលួយពលគឺបំមន្ត្រីជាប់សងសាយទេក៏ត្រូវជាប់ចោទហើយក៏ត្រូវបន្ទនីយគីឬក៏ត្រូវប្រកាន់ទោសឲ្យជាប់បន្ទនីយគីដែរប្រធាននីតប្រិយកូរ៉េខាងត្បូងភីច្រើនប្រជុំនឹងទោសជាប់បន្ទនីយគីឬត្រឹកខ្សែជីវិតនៅក្រៅពេលខ្លួនអស់អំណាចជាប្រធាននីតប្រិយជាពិសេសនៅពេលដែលបកគូប្រជែងរបស់ខ្លួនឡើងការអំណាចលោករ៉ូមូយុនអតីតប្រធាននីតប្រិយកូរ៉េខាងត្បូងដែរបានធ្វើអតីកាសម្ដៅខ្លួននៅក្រៅតុលាការនៅក្នុងអាណត្តិរបស់លោកលីយ៉ុងបា ក៏ហៅឲ្យឆ្លើយបំភ្លឺពីសំណុំរឿងពុករលួយដែលមានជាប់ពាក់ព័ន្ធនឹងគរសាសសេចញាតរបស់ប្រធាននីតតុប្ដីជាក៏សម្គាល់នៅក ਰੇ ហឹងតំបងគឺប្រធាននីតតុប្ដីទាំងអស់សុតតរងការចាប់ប្រកាន់ដោយតឡការក្នុងរឿងប្រព្រឹត្តអំពើពុករលួយនៅក្នុងពេលតាមតំណែងជាប្រធាននីតតុប្ដីប៉សិនមិនធ្វើផ្ទាល់ក៏មានបងប្អូនសាច់ញាតប្រើអំណាចប្រធាននីតតុប្ដីដើម្បីទៅទូសំណ وق សុប៉ាន់ពីក្រុមហ៊ុនឯកជនលោកមុនជីនាយត័យតប្រធាននីតតុប្ដីបច្ចុប្បន្នមកពីគណៈបក្ នួនស្រីប៉កួងហេធ្លាប់បានសុនីយ៉ាកាយកំហុសគន់របស់តេតៈឋានៈដឹកនាំក ਰੇ ខាងត្បូងតើលោកមូនជីអ៊ីនជានោណាលោកមូនជីអ៊ីនកើតនៅថ្ងៃទី24ខែមករាឆ្នាំ1953ភរិយារបស់លោកមីឈ្មោះថាគីមគីម ជុងសុគលោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យយុនហេស្ថិតនៅទីក្រុងជេអូប្រទេសកូរ៉េកន្ធបានបូមមានកូនចំនួន2អ្នកស្រី1អ្នកប្រាំមួយអ្នកការពលំសង្គ្រាមកូរ៉េតាំងនៅឆ្នាំ1950ឆ្នាំ1953ក្រុមគ្រួសារលោកមូនបានរត់គេចទៅកំប្រទេសកូរ៉េខាងជើងនៅពេលនោះលោករស់នៅភូមិខាងតំបន់ដេកោគូជេហើយបើយោងតាមជីវប្រវត្តិលោកមូនបានដឹកថាឪពុករបស់លោកធ្វើការនៅឯជំរំអ្នកទូសង្គ្រាមហើយម្ដាយជាអ្នកលក់ស៊ុតនៅឯទីក្រុងប៊ូសាន នៅឆ្នាំ1972មួនបានរៀននៅស្រះច្បាប់ប៉ុន្តែมันយូប្រហែលក៏ត្រូវបានចាប់ខ្លួនដោយសារតែការដឹកនាំទៅ vang បេឆាំងទៅនឹងរបបប្រដេការបស់អតីតប្រធានាធិបតីផាកឈុនហេដែលលោកបានជាប់ពន្ធនាគាររហូតដល់គេដោះលែង នៅឆ្នាំ1976លោកមូនត្រូវបានគេគេនធ្វើជាកងតបលោកបានចូលរួមក្នុងប្រតិបត្តិការយោធារបស់កូរ៉េខាងត្បូងដើម្បីឆ្លៃតតទៅក្នុងការសំឡាប់មន្ត្រីអាមេរិក២រូបរបស់ទីហានកូរ៉េខាងជើងព្រោះតែការកាប់ដើមឈើនៅក្នុងឆ្នាំ2012លោកមូនមកពីគណៈប្រជាធិបតេយ្យថៃនៅកូរ៉េបានឈរឈ្មោះជាប្រធានាធិបតីដំបូងប៉ុន្តែចាញ់លោកស្រីផាគួងហេដែលជានាយករដ្ឋលោកបានឈ្នះកៅអីសមាជិកសភានៅទីក្រុងប៊ូសានរហូតមកដល់ថ្ងៃទី9ខែឧសភាឆ្នាំ2017រយៈពេល2ទសវត្សប លោកក៏មិនប្រជិះឋបតីលោកដំបងលោកមុនក៏បានឆ្នះឆណោខ្ល้ายជាប្រធាននីតិប្បញ្ញត្តិកូរ៉េទី19ក្នុងឆ្នាំ2022លោកមុនជីអ៊ីននឹងមានអាយុ69ឆ្នាំតាប្រធាននីតិប្បញ្ញត្តិកូរ៉េខាងត្បូងនេះអាចជិះផុតនៅព្រមលិខិតអក្រូដោយប្រធាននីតិប្បញ្ញត្តិរៀងច្បងរបស់លោកដារីទេលោកចាក់ចេងពីដំណាយនៅក្រៅការផ្ទែអំណាចទៅឲ្យប្រធាននីតិប្បញ្ញត្តិជាប់ឆណោដែលនៅប្រព្រឹត្តទៅនៅថ្ងៃទី9មីនាឆ្នាំ2022ខាងមុខនេះ លោកលោកស្រីនាងកញ្ញាមានបំងចង់ចូលរួមអបឋមថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទេនីគាខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបទវិភាគកម្ពុជានិងល្បីក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info